ក្តាមយក្សតសាច់ណែនអញ្ចឹងបានញ៉ាំទៅអត់ស្ដាយលុយឥឡូវខ្ញុំកាត់អាសាយ1គីឡូជាងអីមើលសាច់ជើងវាណែនខ្លាំងចឹងឡើងណែនក្ដុនតែម្ដងតែយកច្រឡំថា1គីឡូជាងអត់មានសាច់អីចោះកាត់ឲ្យមើលផ្ទាល់ហ្មងនេះចំពោះសាច់ណែនធានាឲ្យដូចគ្នាមិនថាអាសាយ1គីឡូជាងឬ2គីឡូជាងទេខុសគ្នាតែធម្មតា2គីឡូជាងដៃជើងវារូបរាងវាខ្លួនវាធំជាងអា1គីឡូជាងអញ្ចឹងហើយប៉ុន្តែបើនិយាយពីសាច់វិញគឺសាច់ណែនដូចគ្នាណែនក្ដុនដូចរូបវីដេអូមិនអញ្ចឹងណាហើយក្តាមគឺររុះតែម្ដងឡើងពេញអាងតែម្ដងណាក្តាមណាបងប្អូនកុំភ្លេចទៅចាប់ធ្វើម្ហូបភ្លាមហើយមួយក្បាល free ធ្វើម្ហូបដល់ទៅ3មុខតម្លៃនៅធូរថ្លៃទៅដែរម៉ៅឲ្យហ្មងខ្នាតតូច1គីឡូ3 1គីឡូ4បើគុណទៅវាត្រូវ136រៀលជាងប៉ុន្តែគិតតែ95ដុល្លារចំពោះខ្នាតធំ2គីឡូ1ទៅ2គីឡូ3តម្លៃវាត្រូវ246រៀលជាងតែគិតតែ176ឯងអញ្ចឹងបើបងប្អូនសមាជិកតិចយើងយកខ្នាតទូចបានញ៉ាំមួយឆ្អែតតែម្ដងសាច់ណែនក្ដុនទៀតតែបើយើងសមាជិកច្រើនយើងយកខ្នាតធំទៅបានញ៉ាំគ្រាន់គ្នាហើយអ្វីដែលសំខាន់តម្លៃធូរវិញរបស់រសទៀតហើយ free ធ្វើម្ហូបដល់ទៅ3មុខពី OC Seafood។